មត្តាធិជនអជ្ជរំឧកញ៉ាសម្បូនដែលជាទីប្រឹក្សារបស់សម័យកាឡាហោមសខិញបានថ្លែងថាបច្ចុប្បន្នទាំងសមិទ្ធផលផ្នែកពុទ្ធចក្រនិងអនាចក្រកើតឡើងគឺដោយសារតែកម្ពុជារបស់យើងគឺមានសុខសន្តិភាពការថ្លែងបញ្ជាក់ដូចនេះរបស់អាយដំគឺធ្វើឡើងក្នុងវិធីឆ្លងសម្ពោធគាពុទ្ធិកសិក្សានិងសមិទ្ធផលនានានៅក្នុងវត្តមហាគង្គារតនារាម PT Support ដែលប្ររពំធ្វើឡើងនៅក្នុងភូមិព្រែកតាសឃុំអ្នកលឹងស្រុកពីរោខេត្តព្រៃវែងក្នុងនាមស្ម័គ្រកលាហោមសខីងអាចារ្យឧកញ៉ាសម្បូនបានមានប្រសាសន៍ថាក្នុងស្ថានភាពដែលពិបាកលោកកំពុងរួមគ្នាប្រយុទ្ធប្រឆាំងទៅនឹងការរីករាលដាលជំងឺផ្លូវដង្ហើមថ្មីដែលហៅថា COVID-19 នោះអាចារ្យបានអំពាវនាវដល់ពលរដ្ឋទាំងអស់ត្រូវចេះថែរកសុខភាពឲ្យបានល្អគ្រប់គ្រាន់ដោយអនុវត្តវិធានការអនាម័យតាមការណែនាំរបស់กระทรวงសុខាភិបាលក្នុងឱកាសនោះដែរអាចារ្យ អាញាសម្បូននៅលោកជំទាវបានប្រគិននៅបច្ច័យចំនួន20លានរៀលជូនវត្តអ្នកលឿងឧបត្ថម្ភថាវិការជូនសាលាស្រុកកងកំពឡាំងមានសមាជិកប្រជាការពីគ្រប់មងរៀនសិស្សានុសិស្សនិងពលរដ្ឋដែលបានចូលរួមជាង800នាក់ស្របថាវិការចំណាយជាង20,000ដុល្លារអាមេរិកគូបញ្ជាក់ផងដែរថាដោយយោងតាមរបាយការណ៍របស់អាញាធរស្រុកបានបច្ច័យថាក្នុងរយៈពេល3ឆ្នាំចុងក្រោយនេះក្រៅគិញដឹកនាំរបស់ព្រះគ្រូចៅអធិការវត្ត អឺសម្រាប់បានសមិទ្ធផលជាច្រើនដែលរួមមានអាគារពុតិកៈបឋមសិក្សាមួយខ្នងកម្ពស់2ជាន់បន្ទប់ក្រោមឧបឋានសាលាចាក់សាបក្នុងទីធ្លាវត្តនិងសួនច្បារក៏សាងរូបសម្ដេចសម្ដេចជຸນារតរូបលោកតាក្រមងុយព្រះបាទជ័យរ្ម័នទី7និងប្រព្រឹត្តរូបតូចធំសរុបថាវិការជាង130000ដុល្លារសហរដ្ឋអាមេរិកឯណោះ